សួស្តីទាំងគ្នាម្ដងទៀតវេលាមកជួបគ្នាសាជាថ្មីនៅវីដេអូរៀនភាសាចិនងាយៗប្រចាំថ្ងៃហើយនេះគឺជាវីដេអូទី67ហើយវីដេអូនេះខ្ញុំមានតែ2ពាក្យទេអញ្ចឹងកុំឲ្យខានថាតើវីដេអូ2ពាក្យហ្នឹងយើងរៀនអំពីអីឥឡូវយើងចាប់តាមទាំងគ្នាណាអញ្ចឹងពាក្យទី1ដែលខ្ញុំលើកមករៀននៅក្នុងវីដេអូនេះគឺពាក្យថា thì sing thì sing thì sing ពួកយើងប្រែថាដាស់តឿនដាស់តឿនរំលឹកអូខេ teasing teasing រំលឹក teasing ដាស់តឿន teasing teasing យ៉ាងណា teasing អូខេតោះឥឡូវខ្ញុំឲ្យគ្រាទីហោមួយខ្ញុំដាក់ថាខ្ញុំដាក់ថាជើជើជាន事情很重要这件事情很重要我提醒你不要忘记我提我提醒你不要忘记这件事情很重要我提醒你不要忘记让电呢这件事情很重要我提醒你不要忘记让电这件事情很重要我提醒你不要忘记យើងប្រែថាម៉េចយើងប្រែថារឿងរ៉ាវមួយនេះជើជាសុជិញរឿងរ៉ាវមួយនេះហិនចុងយោពាក្យចុងយោពីរម៉ាត់ហ្នឹងពួកយើងប្រែថាសំខាន់ចុងយោសំខាន់ជើជាសុជិញហិនចុងយោរឿងមួយនេះសំខាន់ណាស់អូធីសៀងនេះពួកយើងវងជីខ្ញុំរំលឹកអ្នកមិនត្រូវពួកយើងមិនត្រូវភ្លេចទេវងជី我提醒你不要忘记这件事情很重要我提醒你不要忘记រឿងមួយនេះសំខាន់ណាស់ខ្ញុំរំលឹកអ្នកមិនអាចភ្លេចទេណាអូខេសង្ឃឹមថាអ្នកយល់បាន这件事情很重要我提醒你不要忘记អូខេឃ្លាទី1ពាក្យទី1ឃ្លាទី2ពាក្យទី2ឃ្លាទី2គឺពាក្យថា明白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 ពួកយើងប្រែថាយល់យល់明白យល់明គឺថ្លាបាយគឺសអ明白គឺយល់យល់ច្បាស់អត់មានចុះអវយវៈណាទេ明白明白អូខេ明白យើងហៅថា明白តោះខ្ញុំមកលើកទីហោមួយយើងបញ្ចប់ខ្ញុំដាក់ថាខ្ញុំដាក់ថានេះ跟我说很多次了，你跟我说很多次了，对，你跟我说很多次了。怎么用的他我不明白也要明白 OK 我跟你跟我说很多次了我不明白也要明白没让点你跟我说很多次了我不明白也要明白เนี่ยនិយាយជាមួយខ្ញុំច្រើនដងហើយខ្ញុំមិនយល់ក៏ត្រូវយល់ដែរ
我不明白也要明白 ，OK？ 你跟我说很多次了，我不明白也要明白 ，OK？ 好，滚。สมัยนี้ยังมีแต่ปัญญ์ที่ปัญญ์ยังจะรุมเล็กกว่านี้ถี่ซิงบุญยังปัญญ์ทารุมเล็กถี่ซิงถี่นี่คือเลือกซิงนี่คือยังปัญญ์ทัดดังขลุ่นนะถี่ซิงปัญญ์ทารุมเล็กตื่นถี่ซิง这件事情很重要我提醒你不要忘记这件事情很重要我提醒你不要忘记明白你跟我说很多次了我不明白也要明白你跟我说很多次了我不明白也要明白你看你这节目看起来的话你们就要看到的有来 OK 我跟你们看到的话你们就要看到的话